ហេតុអ្វីបានជាមនុស្សភាគច្រើនមិនអាចសម្រេចគោលដៅខ្ញុំចង់ក្លាយជាអ្នកមានខ្ញុំចង់ក្លាយជាបុគ្គលជោគជ័យខ្ញុំចង់រស់នៅដោយមានសេចក្តីសុខនិងសុភមង្គលខ្ញុំចង់ឲ្យពិភពលោកទទួលស្គាល់ថាខ្ញុំជាមនុស្សអស្ចារ្យពាក្យទាំងអស់នេះបានស្ថិតនៅក្នុងបេះដូងមនុស្សម្នាជាច្រើនអ្នកនៅក្នុងលោកប៉ុន្តែពួកគេនៅមិនបានយល់ច្បាស់នៅឡើយទេថាតើអ្វីទៅជាអ្នកមានអ្វីជាបុគ្គលជោគជ័យអ្វីជាសេចក្តីសុខនិងសុភមង្គលហើយតើពួកគេអាចសម្រេចក្តីបំណងទាំងនេះបានដោយរបៀបណាចំណងរបស់ពួកគេបានបង្កើតឲ្យមានមហិច្ឆតាមហិច្ឆតារបស់ពួកគេបានបង្កើតឲ្យមានការដាក់គោលដៅតែគោលដៅរបស់ពួកគេភាគច្រើនទទួលការបរាជ័យហេតុអ្វីខាងក្រោមនេះអង្គរវ៉យនឹងលើកយកហេតុផល3ចំណុចមកធ្វើការបង្ហាញពីមូលហេតុដែលធ្វើឲ្យគោលដៅរបស់ពួកគេភាគច្រើនមិនអាចជោគជ័យ1ដាក់គោលដៅមិនច្បាស់មើលផ្លូវដើរទៅមុខមិនឃើញគោលដៅល្អនិងមានប្រសិទ្ធភាពជាគោលដៅដែលកើតចេញពីការស្រេកឃ្លានការឈឺចាប់និងមានភាពភ័យខ្លាចចំពោះការបាត់បង់ណាមួយប៉ុន្តែភាគច្រើននៃការដាក់គោលដៅរបស់មនុស្សម្នាក់នៅតែបន្តទទួលការបរាជ័យមូលហេតុគឺភាគច្រើនមកពីពួកគេមិនទាន់ស្គាល់ខ្លួនឯងច្បាស់មិនស្គាល់ពីតម្រូវការមិនស្គាល់ពីភាពខ្វះខាតពលមានន័យថាមិនទាន់ដឹងថាខ្លួនកំពុងចូលនៅត្រង់ណាមានអ្វីខ្លះនិងខ្វះអ្វីខ្លះនៅឡើយទេភាពខ្វះខាតទាំងនេះហើយដែលធ្វើឲ្យពួកគេបោះជំហានឆ្ពោះទៅមុខទាំងស្រពេចស្រពិលទាំងងឹតងងនិងទាំងងងឹតងងល់ដោយបង្កើតឲ្យមានការសាកល្បងធ្វើរឿងដដែលដដែលអស់ជាច្រើនលើកច្រើនសាររហូតដល់ពេលវេលាចុងក្រោយនៃជីវិតរបស់ពួកគេ2ហ៊ានគិតតែមិនហ៊ានធ្វើត្រឹមតែមកគិតវាមិនពិបាកទេតែបើដឹកងំខ្លួនឲ្យសម្រេចចិត្តធ្វើវាទើបជារឿងដែលពិបាកមនុស្សភាគច្រើនតែងបរាជ័យដោយសារភាពក្លាហានរបស់ពួកគេមានតែនៅក្នុងចិត្តដោយមិនបានបញ្ចេញមកក្រៅព្រោះភាគច្រើននៃមនុស្សប្រភេទនេះគឺកំសាកខ្លាចអន់ខ្លាចធ្វើទៅខុសខ្លាចគេសើចនៅពេលធ្វើខុសខ្លាចជួបបញ្ហាលំបាកនឹងខ្លាចអ្នកដតីមើលមកមិនសមជាដើមការខ្លាចទាំងអស់នេះហើយដែលបានធ្វើឲ្យជីវិតរបស់ពួកគេត្រូវចូលទៅរស់នៅក្នុងក្តីសុបិនរបស់អ្នកដតីរីឯគោលដៅរបស់ពួកគេបានជាប់គាំងត្រឹមតែការគិតនិងបំភ័យពួកគេឲ្យបំភ្លេចគោលដៅនិងបោះបង់ក្តីសុបិនរបស់ខ្លួនទៅវិញបន្តិចម្ដងបន្តិចម្ដងលោកអ្នកត្រូវចាំថារឿងទាំងឡាយវាមិនមែនដំណើរការទៅបានល្អដោយសារការណែនាំឬតម្រែតម្រង់ពីអ្នកដតីទាំងស្រុងទេតែវាដំណើរការទៅបានល្អដោយសារតែការចាប់ផ្ដើមបង្កើតកំហុសរបស់អ្នកនៅថ្ងៃនេះនិងការតម្រូវវាសារឡើងវិញនៅថ្ងៃស្អែកបើសិនជាលោកអ្នកនៅមានភាពក្លាហានត្រឹមតែការគិតនោះច្បាស់ណាស់ថាគោលដៅរបស់លោកអ្នកនឹងក្លាយទៅជាដំណក់ទឹកកកដែលត្រូវកម្ដៅថ្ងៃជាក់ជាមិនខាន3ហ៊ានធ្វើតែឆាប់បោះបង់ក្តីសង្ឃឹមអានចប់ចំណុចទី2លោកអ្នកហ៊ានសម្រេចចិត្តបញ្ចេញសកម្មភាពប៉ុន្តែលោកអ្នកត្រូវចាំថារាល់សកម្មភាពទាំងឡាយគឺសុទ្ធតែមានបង្កប់នូវកំហុសជាច្រើនរាប់មិនអស់កំហុសទាំងនោះនឹងធ្វើឲ្យជីវិតរបស់លោកអ្នកស្មុគស្មាញរញ៉េរញ៉ៃធុញថប់តប់ប្រមល់ឈឺចាប់តឹងតែងគ្មានសេរីភាពនិងបាក់ទឹកចិត្តជាដើមចំណុចទាំងនេះគេហៅថាបញ្ហានៃជីវិតបញ្ហានេះហើយដែលតែងតែធ្វើឲ្យមនុស្សភាគច្រើនចាប់បោះបង់ក្តីសង្ឃឹមដោយពួកគេមិនបានដឹងច្បាស់ឡើយថាជីវិតកើតមកគឺសម្រាប់តែដោះស្រាយបញ្ហានោះទេបើអត់បាយត្រូវរកបាយអត់ការងារធ្វើត្រូវរកការងារធ្វើគ្មានផ្លូវដើរត្រូវបង្កើតផ្លូវដើរនេះគឺជាបញ្ហាជីវិតដែលលោកអ្នកត្រូវតែដោះស្រាយរហូតដល់ដង្ហើមចុងក្រោយនៃជីវិតគូបញ្ជាក់ថាបញ្ហាទាំងឡាយមិនមែនដោះស្រាយដោយសារការរត់គេចទេតែត្រូវដោះស្រាយដោយការហ៊ានប្រឈមមុខបើសិនជាថ្ងៃនេះអ្នករត់គេចពីបញ្ហានោះថ្ងៃស្អែកអ្នកនឹងជួបបញ្ហាតែបើថ្ងៃនេះអ្នកហ៊ានប្រឈមមុខដោះស្រាយបញ្ហានោះថ្ងៃស្អែកអ្នកនឹងលែងមានបញ្ហា
វាមិនអាស្រ័យថាជីវិតអ្នកធ្លាក់ដល់ចំណុច0ឬឡើងដល់100ដោយសារបញ្ហានោះទេ ឲ្យតែលោកអ្នកមិនបោះបង់ នោះលោកអ្នកនឹងមើលឃើញពីឱកាសនិងសុភមង្គលនៅពីក្រោយខ្នងរបស់អ្នក។